ខ្ញុំអានត Nation Tolerably Well Advanced as to Skill Dexterity and Judgment in the Application of Labor Have followed very different plans in the general conduct or direction of it. And those plans have not all been equally favorable to the greatness of it produced. The policy of some nation has given extraordinary encouragement to the industry of the country, that of other to the industrial towns. Scarce any nation has dealt equally and impartially with every sort of industry. Since the downfall of the Roman Empire, the policy of Europe has been more favorable to art, manufacture, and commerce, the industry of town than to agriculture, the industry of the country. The circumstances which seem to have introduced and established this policy are explained in the third book. សុស្ដី សេង សេង លំ វណ្ណរិទ្ធ សុស្ដី ខ្ញុំប្រែប្រជាជាតិទាំងឡាយរីកចម្រើនលូតលាស់បានល្អដោយរលូនគឺតាក់ទងទៅនឹងជំនាញចំណេះហើយនឹងការវិនិច្ឆ័យនៅក្នុងការអនុវត្តពលកម្មទាំងនោះបានប្រកាន់យកផែនការខុសៗគ្នាមានទៀននៅក្នុងអរិយប័ត្រទូទៅឬការដឹកនាំទូទៅរបស់ប្រជាជាតិនោះហើយផែនការទាំងនោះទាំងអស់នោះមិនត្រូវបានអនុគ្រោះស្មើគ្នាទៅនឹងមហារាជនៃផលិតផលសរុបរបស់ខ្លួនឡើយគោលនយោបាយរបស់ប្រជាជាតិខ្លះផ្ដល់ការយកចិត្តលើកទឹកចិត្តដល់វិសាមញ្ញដល់ឧស្សាហកម្មជនបទគោលនយោបាយរបស់ប្រជាជាតិដទៃទៀតលើកទឹកចិត្តដល់ឧស្សាហកម្មទីក្រុងកម្រមានប្រជាជាតិណាមួយយកចិត្តទុកដាក់ស្មើគ្នាដោយមិនលំអៀងទៅលើឧស្សាហកម្មគ្រប់ប្រភេទនោះឡើយចាប់តាំងពីការដួលរលំនៃចក្រភពរ៉ូម៉ាំងនយោបាយទ្វីបអឺរ៉ុបត្រូវបានអនុគ្រោះទៅលើអនុគ្រោះលើសិល្បៈឬលំអៀងទៅរកសិល្បៈផលិតកម្មនិងពាណិជ្ជកម្មច្រើនជាងគឺនយោបាយឧស្សាហកម្មទីក្រុងច្រើនជាងឧស្សាហកម្មកសិកម្មច្រើនជាងកសិកម្មគឺឧស្សាហកម្មជនបទកលតិសៈដែលហាក់ដូចជានាំឲ្យកើតឡើងនឹងចាក់ឫសរឹងមាំនៅនយោបាយនេះត្រូវបានពន្យល់បកស្រាយនៅក្នុងសៀវភៅក្បាលទី3ពិសតសុស្ដីចឹងខ្ញុំ
ប្រែឲ្យខ្ញុំសម្រាយតែមុនសម្រាយខ្ញុំប្រកាសដំណឹងមួយខ្ញុំបញ្ចូលអាដាមស្មីតនៅក្នុងកាលវិភាគឲ្យហើយកំពុងថតអស់អម្សិលមិញមកល្ងាចហើយថ្ងៃនេះមកព្រឹកទៀតអញ្ចឹងខ្ញុំថតឲ្យខ្ញុំបញ្ចូលទៅក្នុងកាលវិភាគឲ្យហើយបញ្ចូលទៅក្នុងការរៀនដោយរៀនរដងអញ្ចឹងអញ្ចឹងហើយយើងអ្នកចង់សិក្សាអាដាមស្មីតជ្រាលជ្រៅហើយចង់ខ្លាយទៅជាអ្នកវិទ្យាសាស្ត្រសេដ្ឋកិច្ចដ៏ធំរបស់ប្រទេសគឺទៅមើលអាដាមស្មីតហើយមានតំតែអ្នកវិទ្យាសាស្ត្រសេដ្ឋកិច្ចដ៏ធំទេអាដាមស្មីតប្រាប់ថាតើប្រជាជាតិមួយធ្វើឲ្យទៅជាប្រជាជាតិមានដូចជប៉ុនដូចអាល្លឺម៉ង់ដូចចិនដូចរុស្ស៊ីដូចអាមេរិកទៅធ្វើដូចម៉េចដូចកូរ៉េអីហើយហេតុអីប្រជាជាតិខ្លះក្រហើយបើយើង convert រឿងហ្នឹងឲ្យទៅជាក្រុមហ៊ុនវិញយើងត្រូវធ្វើក្រុមហ៊ុនយ៉ាងម៉េចអាហ្នឹងមួយបើគ្រួសារវិញគ្រួសារគឺជា business មួយគ្រួសារគឺជាក្រុមហ៊ុនមួយគាត់មនុស្សភាគច្រើនមើលមិនឃើញរឿងហ្នឹងឯងហើយបើ convert ប្រជាជាតិមកដល់ក្រុមហ៊ុនមកដល់គ្រួសារវិញតើគ្រួសារមួយមួយត្រូវធ្វើបែបម៉េចអាហ្នឹងចឹងហើយសៀវភៅនេះមួយក្បាលទៀតខ្ញុំចាប់ដើមថតនឹងឲ្យស្អែកគឺសៀវភៅនេះសួស្ដីបងច័ន្ទមនីច័ន្ទអរគុណច្រើនបងអរគុណច្រើនបងហើយសួស្ដីគិនគិនសៀវភៅនេះអាចរណៈក្របរបស់ត្រាំគឺមហាសេដ្ឋីប្រកកោតគឺអាចរណៈក្របសុតក៏ដាក់ចូលដែរសៀវភៅនេះចាប់ដើមថតស្អែកហើយដែលលើកមុនខ្ញុំត្រូវធ្វើការងារច្រើនហើយការថតមានការរអាក់រអួលចឹងហើយខ្ញុំឥឡូវដំណើរការចាប់ដើមដំណើរការហើយខ្ញុំទៅម្លេចពេលថតសភុនេះខ្លះទៅថតសភុកំពុងដំណើរថតផងថតសភុនេះផងក្រៅពីនឹងដោយសារខ្ញុំចង់ឲ្យមានផលិតផលអស់អស្ចារ្យច្រើនខ្ញុំយកសភុនេះមាសនិងប្រាក់មាសនិងប្រាក់យកមកថតដែរហើយដោយសារតែតាមពិតលុយกระดาษដែលយើងពងចាយគឺជាលុយមិនពិតទេលុយពិតគឺអចលនទ្រព្យអចលនទ្រព្យហើយនឹងមាសអចលនទ្រព្យហើយនឹងមាសហើយមាសគឺជាលុយពិតអចលនទ្រព្យគឺជាលុយពិតដែលយើងលុយกระดาษដែលយើងពងចាយដែលពងចរាចរពេញសង្គមនេះនោះគឺជាលុយប្រឆោតឲ្យមនុស្សគាត់សេដ្ឋកិច្ចប្រឆោតឲ្យមនុស្សធ្វើការអ្នកវិនិយោគដែលដល់កម្រិតម៉ាក់ត្រាំដល់រ៉ូបឺតគេ convert អាលុយដុល្លារលុយกระดาษដែលគេបានហ្នឹងឲ្យចូលក្នុងអចលនទ្រព្យឲ្យចូលទៅក្នុងមាសហើយអរបស់មាសអរបស់អចលនទ្រព្យវាឡើងយ៉ាងរហូតវាឡើងបើវាចុះបន្តិចវាចុះបន្តិចហើយវាឡើងវាចុះបន្តិចឡើងអានទីនឹងដោយសារគេក្លុកទីផ្សារមាសទីផ្សារមាសទីផ្សារអចលនទ្រព្យប៉ុន្តែអស្នូលធំរបស់អចលនទ្រព្យនិងរបស់មាសវាឡើងចឹងរហូតហើយវាមានមូលហេតុជ្រាលជ្រៅចឹងហើយពួកអ្នកដែលវិនិយោគធំកាលណាគេវិនិយោគបានលុយกระดาษគឺលុយដុល្លារលុយกระดาษហើយគេ convert វាឲ្យចូលអចលនទ្រព្យពីព្រោះអចលនទ្រព្យគេឲ្យវាឡើងតម្លៃយូរយូរហាប់ឆ្នាំទៅឡើងច្រើន
រាល់ឡើងរាល់រាល់នាទីរាល់ថ្ងៃរាល់ឆ្នាំដល់រាប់10 20 30ឆ្នាំទៅភ្នំលុយមួយធំហើយវាបាញ់ cash flow ចេញបាញ់ cash flow ចេញអឺវាក្រៅពីបាញ់ cash flow ចិញ្ចឹមយើងលុយលុយជួលលុយអីហ្នឹងចិញ្ចឹមយើងម៉ាស៊ីនអាចលណាក់ទ្រាំហ្នឹងវាបង្កើនលុយធំអញ្ចឹងអានឹងទីផ្សារចលនាទ្រព្យហើយទីផ្សារមាសមិនមែនទីផ្សារមាសមានទិញលក់មាសអាទិញលក់មាសគឺជាលបែងហ្គេមទេគឺទិញមាសស្តុកទុកដល់ពេលគេចង់ចាយគេយកទៅមាសនឹងទៅលក់បានដូចច្រើនចាយចង់យកលុយអឺទៅវិនិយោគយកមាសនឹងទៅលក់ដូរទៅជាដុល្លារហើយយកលុយទៅវិនិយោគបានដូចច្រើនដល់ហើយវិនិយោគបានលុយក្រដាស់គេបំផ្លែងលុយក្រដាស់ហ្នឹងឲ្យមកសងំអើជាដុំមាសវិញជាដុំអចលនៈទ្រព្យវិញទោះបីគេរស់មួយជីវិតតកូនរបស់គេមាសអត់ចុះថ្លៃទេអឺដុល្លារចុះថ្លៃរហូតហើយអចលនៈទ្រព្យអត់ចុះដែរឡើងគ្រឹះយ៉ាងហើយជំនាញអចលនៈទ្រព្យនិងជំនាញរបស់មាសគឺជាវិនិយោគមួយដ៏អស្ចារ្យដែលយើងនៅពេលដែលយើងប្រើស៊ីហើយយើងត្រូវ convert ដុល្លារ convertលុយក្រដាស់ហ្នឹងឲ្យទៅជាអចលនៈទ្រព្យអឺទៅជាមាសអឺកាលណាយើងស្លាប់ទៅក៏ដោយទោះបីយើងនៅរស់ក៏ដោយយើងចង់កាត់មាសចាយពេលណាក៏បានឲ្យបានលុយច្រើនទៀតតែបើលុយຕົកទៅកាន់តែថោកទៅថោកទៅលុយក្រដាស់ទៅក្រដាស់ទៅស្មើនឹងក្រដាស់យើងຕົករອບឆ្នាំទៅគឺយើងຕົកក្រដាស់វាអត់តម្លៃទេហើយយើងទៅទិញអីអត់សូវបានលុយយើងមានតែឈ្មោះច្រើនមែនតែទៅទិញអីបានតិចតិចអញ្ចឹងដោយសារលុយវាបាត់តម្លៃអញ្ចឹងហើយមនុស្សម៉ាក់តរាមម៉ាក់រ៉ូបឺតនិងម៉ាក់ផ្សេងផ្សេងបែបហ្នឹងគឺគេគិតទៅលើអំពីមាសហើយនិងអំពីអចលនទ្រព្យអញ្ចឹងហើយបានជាខ្ញុំយល់ថាការបង្រៀនដល់ចំណុចមួយគឺត្រូវយកអាដាមស្មីតយកមកមើលដល់អស្ចារ្យនេះហើយកម្រិតធំមួយទៀតគឺអចលនទ្រព្យហើយនិងទីផ្សារមាសហើយលើកមុនខ្ញុំថាមកដាក់អចលនៈទ្រព្យត្រាក់រ៉ូបឺតមួយទៀតប៉ុន្តែទៅម្ដងប៉ុណ្្នឹងសិនពីព្រោះអត់ពេលធ្វើការហើយឲ្យចេញម្ដងប៉ុណ្្នឹងសិនហើយគុំអានេះគឺជាផលិតផលដល់កម្រិតកំពូលហើយមួយទៀតខ្ញុំត្រូវដាក់ The Richardsman in Babylon កំពូលអ្នកមាននៅ Babylon គឺនេះគាត់ឲ្យរូបមន្តដ៏អស្ចារ្យហើយមនុស្សនេះមានដាច់គេនៅចក្រភពបាប៊ីឡូនហើយរូបមន្តនេះសាមញ្ញជាទីផុតសាមញ្ញមែនទែនហើយវាពលឺដល់អស្ចារ្យអញ្ចឹងខ្ញុំទៅថត3ក្បាលនេះបន្តទៀតប៉ុន4ក្បាលប៉ុន្តែថតអាដាមស្មីតអាដាមស្មីតថតបានសល់មិញមួយថ្ងៃឥឡូវមកព្រឹកទៀតឥឡូវខ្ញុំខ្ញុំប្រែឲ្យខ្ញុំសម្រាយឲ្យសម្រាយអបែរថាស្រាយឲ្យវាស្ដាប់បានគឺចម្ពោះវាចកានេះស្មីតចង់ថាប្រជាជាតិរីចម្រើនឬមិនរីអាស្រ័យលើជំនាញហើយប្រជាជាតិដែលមានជំនាញវាផលិតទំនិញបានច្រើនជាងប្រជាជាតិដែលអត់ទំនិញអត់ជំនាញហើយការ
កាលលើយើងចូលទៅដល់ឈុតជំនាញប្រជាជាតិដែលយកផលិតជំនាញបានផលិតទំនិញយកមកផ្គត់ផ្គង់ប្រជាជាតិនឹងបានច្រើនហើយប៉ុន្តែវាកើតរឿងមួយទៀតផុសឡើងគឺរឿងប្រជាជាតិខ្លះផែនការរបស់ប្រជាជាតិខ្លះគឺយកចិត្តទុកដាក់ទៅលើឧស្សាហកម្មជនបទគឺកសិកម្មដល់ផែនការរបស់ប្រជាជាតិខ្លះយកចិត្តទុកដាក់ទៅលើឧស្សាហកម្មទីក្រុងគឺហើយគាត់លើកអញ្ចឹងអត់មានគាត់រហូតទៅកំររកឃើញប្រជាជាតិណាមួយដែលយកចិត្តទុកដាក់ទៅលើឧស្សាហកម្មទាំងពីរនឹងស្មើគ្នាខ្លះយកចិត្តទុកដាក់លើឧស្សាហកម្មជនបទខ្លះយកចិត្តទុកដាក់លើឧស្សាហកម្មទីក្រុងវាខុសៗគ្នាអញ្ចឹងហើយបានគាត់លើកទ្វីបអឺរ៉ុបទ្វីបអឺរ៉ុបចាប់តាំងពីការដួលរលំនៃចក្រភពរ៉ូម៉ាំងមកគឺយកចិត្តទុកដាក់ទៅលើឧស្សាហកម្មទីក្រុងគឺទៅលើផលិតកម្មពាណិជ្ជកម្មនិងសិល្បៈចំណុចគាត់ចង់និយាយយ៉ាងហើយមិនក៏កើតចេញនៅកលៈទេសៈហ្នឹងហើយស្អីដែលនាំឲ្យកើតចេញកលៈទេសៈហ្នឹងយកមកកើតចេញនៅអាការយកចិត្តទុកដាក់លើនយោបាយឧស្សាហកម្មទីក្រុងហ្នឹងឬខ្លះនយោបាយឧស្សាហកម្មកសិកម្មហើយវាចាក់គ្រឹះទៅជានយោបាយរបស់ប្រជាជាតិទាំងអស់ហ្នឹងតើវាមានមូលហេតុអីសម្រួលឲ្យបែរឲ្យសម្រាយហើយសម្រួលឲ្យស្រួលស្ដាប់គឺស្មីតចង់ថាអញ្ចឹងលើសម្រាយឲ្យខ្ញុំសម្រួលធ្វើឲ្យស្រួលស្រួលស្ដាប់លើស្រួលស្ដាប់ចង់និយាយថាហេតុអីក៏កើតទៅមានប្រទេសខ្លះសកត់ធ្ងន់ទៅលើនយោបាយកសិកម្មហើយប្រទេសខ្លះសកត់ធ្ងន់ទៅលើនយោបាយឧស្សាហកម្មចង់និយាយអញ្ចឹងហើយនយោបាយកសិកម្មហ្នឹងស្មីតហៅថាឧស្សាហកម្មជនបទហើយនយោបាយឧស្សាហកម្មទីក្រុងហ្នឹងស្មីតសំដៅទៅលើផលិតកម្មពាណិជ្ជកម្មនិងសិល្បៈហើយស្មីតថាទ្វីបអឺរ៉ុបចាប់តាំងពីការដួលរលំចក្រភពរ៉ូម៉ាំងមកគឺលែងយកចិត្តទុកដាក់សូវយុទ្ធលែងសូវយកចិត្តទុកដាក់លើឧស្សាហកម្មជនបទគឺសកត់ទៅលើឧស្សាហកម្មទីក្រុងស្មីតចាំថាអញ្ចឹងហើយចក្រភពរ៉ូម៉ាំងយើងកម្រដែរលឺតាពិតវាជាប្រទេសធំមួយប្រទេសហ្នឹងលើវាស្លាប់បាត់ហើយលើពិភពលោកប៉ុន្តែមជ្ឈមណ្ឌលធំរបស់ប្រទេសហ្នឹងគឺអ៊ីតាលីសព្វថ្ងៃទីក្រុងរ៉ូមរ៉ូម៉ាំងរ៉ូមហ្នឹងគឺរ៉ូម៉ាំងហើយប្រទេសហ្នឹងគ្របដណ្ដប់ទ្វីបអឺរ៉ុបស្ទើរទាំងមូលហើយគ្របដណ្ដប់ទៅទ្វីបអាហ្វ្រិកខាងជើងទៀតហើយខ្ញុំចាំមិនច្បាស់ទេប្រហែលជាគ្របដណ្ដប់ទ្វីបអាស៊ីមកប៉ែកប៉ុន្តែគ្របដណ្ដប់ធំជាងគេទ្វីបអឺរ៉ុបប្រទេសហ្នឹងគឺជាប្រទេសមហាអំណាចធំដូចប្រទេសខ្មែរសម័យអង្គរអញ្ចឹងគឺជាចក្រភពខ្លាំងមួយប៉ុន្តែប្រទេសហ្នឹងលើស្លាប់បាត់ទៅហើយមូលហេតុមុនវងប្រទេសហ្នឹងគ្រប់គ្រងដោយ
េសនាវិទូភិកច្រើនលើភិកច្រើនគឺអ្នកប្រាជ្ញទេសនាវិទូហើយប្រទេសហ្នឹងក៏ព្រីធំទៅធំទៅធំទៅទីទូទៅធំប៉ុន្តែក្រោយមកអ្នកដឹកនាំរូម៉ាំងហ្នឹងក៏បែកលែកអ្នកដឹកនាំក្រោយក្រោយក៏បែកលែកក៏បែកលែកដល់ហើយចក្រភពហ្នឹងក៏បែកលែកតាមហ្នឹងទៅហើយក៏ដួលលំឥឡូវនៅសល់ចំណៃរូម៉ាំងហ្នឹងគឺអ៊ីតាលីសពថ្ងៃហ្នឹងហើយដូចគ្នានឹងចក្រភពខ្មែរយើងកាលសម័យអង្គរអ្នកដឹកនាំរដ្ឋខ្មែរសម័យអង្គរជាទេសនវិទូជាអ្នកប្រាជ្ញដោយយសោវរ្ម័នទី1ឆ្នាំ889ឆ្នាំ900អញ្ចឹងគាត់ជាសាស្ត្រាចារ្យផងជាអ្នកប្រាជ្ញផងហើយជ័យវរ្ម័នទី7 1181-1218ហើយនឹងសូរ្យវរ្ម័នទី2 1113-1150ហើយនឹងជាច្រើនទៀតដល់ហើយក្រោយមកចក្រភពខ្មែរក៏លំទៅដល់លំទៅសពប៉ុនបាត់ដៃរាជាណាចក្រប៉ុនបាត់ដៃដូចសពថ្ងៃទៅហើយរូម៉ាំងវាចឹងអញ្ចឹងខ្ញុំគ្រាន់តែប្រាប់ចំណុចគឺស្មីតចង់ថាអញ្ចឹងស្មីតចង់ថាប្រជាជាតិខ្លះសង្កត់លើនយោបាយសេដ្ឋកិច្ចនយោបាយជនបទគឺកសិកម្មខ្លះសង្កត់លើនយោបាយឧស្សាហកម្មទីក្រុងហើយបានលើករូម៉ាំងមួយទ្វីបអឺរ៉ុបមួយជាឧទាហរណ៍ទ្វីបអឺរ៉ុបហ្នឹងយើងឃើញបារាំងអង់គ្លេសអាល្លឺម៉ង់អីហ្នឹងអ៊ីតាលីអីហ្នឹងអេស្ប៉ាញប៉ូទីកាល់ហូឡង់អីហ្នឹងគឺសង្កត់ទៅលើនយោបាយរុស្ស៊ីអីហ្នឹងឧស្សាហកម្មទីក្រុងចំណុចអញ្ចឹងហើយឧស្សាហកម្មទីក្រុងសំដៅផលិតកម្មពាណិជ្ជកម្មហើយនិងសិល្បៈគឺអញ្ចឹងលើខ្ញុំខ្ញុំស្រាយលើខ្ញុំបញ្យលតែមុនបញ្យលខ្ញុំទាញព្រលឹងយើងពីចេញពីចំណុចដើមទីមុនគឺពីស្មីតនិយាយអំពីអំពីលើកមុននិយាយថាពលកម្មប្រចាំឆ្នាំរបស់ប្រជាជាតិមួយមួយមិនក៏មានពលកម្មប្រចាំឆ្នាំខ្ញុំទាញព្រលឹងយើងពីដើមទីមកវិញប្រជាជាតិមួយមួយមានផែនដីម្នាក់មកផ្ទៀងម្នាក់មកផ្ទៀងហើយមានមនុស្សរស់លើផែនដីម្នាក់មកផ្ទៀងម្នាក់ផ្ទៀងហ្នឹងគឺមនុស្សមកក្រុមមកក្រុមហើយមនុស្សមកក្រុមមកក្រុមហ្នឹងធ្វើពលកម្មហើយពលកម្មហ្នឹងវាអត់មានស្អីក៏ធ្វើកាន់ស្អីក៏ធ្វើ100ឆ្នាំក៏ធ្វើ100ឆ្នាំក៏ធ្វើប្រជាជាតិហ្នឹងធ្វើរហូតប៉ុនយើងចាប់ជាឆ្នាំពេលវាអត់កំណត់ទេបលាយមកពេលឡើយប៉ុនយើងបង្កើតជាកង់កង់របស់ពេលហើយទៅឆ្នាំហើយមួយឆ្នាំយើងគិតម្ដងមួយឆ្នាំគិតម្ដងអញ្ចឹងប្រជាផែនដីមួយផ្ទះមនុស្សរស់លើផែនដីនឹងមួយក្រុមហើយធ្វើពលកម្មចេញពីផែនដីហ្នឹងម្នាក់មួយក្រុមមួយទាំងទៅហើយមិនក៏ធ្វើពលកម្មដើមហេតុគឺវាចេញមកពីបំរើបំរាស់ប្រចាំឆ្នាំបំរើបំរាស់ប្រចាំឆ្នាំគឺហូបចុកស្លៀកពាក់ប្រើប្រាស់ហ្នឹងគឺយើងប្រើប្រាស់ក្នុងមកប្រជាជាតិហ្នឹងគឺប្រើជាប្រចាំឆ្នាំគឺដល់យើងប្រើជាប្រើរាល់ថ្ងៃហ្នឹងប៉ិនយើងគិតមួយឆ្នាំម្ដងមួយឆ្នាំម្ដងព្រោះបើហូបមួយថ្ងៃហូបមួយថ្ងៃមិនកើតទៅយើងធ្វើផែនការប្រចាំឆ្នាំហើយដល់ពេលមួយឆ្នាំម្ដងមួយឆ្នាំម្ដងហ្នឹងយើងប្រើប្រាស់ប្រចាំឆ្នាំនាំឲ្យមានផលិតកម្មប្រចាំឆ្នាំពលកម្មប្រចាំឆ្នាំពលកម្មប្រចាំឆ្នាំគឺផ្គត់ផ្គង់ប្រចាំឆ្នាំធ្វើឲ្យប្រជាជាតិមួយរស់ទៅរហូតជាប្រចាំរហូត
ចំណុចស្មីតចង់និយាយចាំហើយបានយើងចូលចំណុចមួយទៀតស្មីតចង់ថាហេតុអីអឺគឺមិនកោះបានច្រើនផលិតអាផលិតនឹងបានបបោឬមិនបបោអញ្ចឹងអាផលិតបានបបោមិនបបោនឹងស្មីតសកត់ទៅលើមួយទៀតថាបើប្រជាជាតិនឹងជំនាញផលិតបានបបោសម្បោហូហៀអឺបើប្រជាជាតិនឹងអត់ជំនាញអត់ផលិតបានតាមនឹងដែរអញ្ចឹងវាថាត់នៅលើជំនាញហើយបើប្រជាជាតិជំនាញផលិតបានច្រើនច្រើនប្រជាជាតិអត់ជំនាញផលិតអត់សិតបានច្រើនហើយបានយើងមើលរវាងយើងមើលឧទាហរណ៍ទ្រឹស្ដី Smith រវាងប្រជាជាតិជប៉ុនចិនកូរ៉េអាល្លឺម៉ង់អាមេរិកគេផលិតបានច្រើនច្រើនហើយប្រជាជាតិក្រៅពីនឹងលើពិភពលោកផលិតបានមិនសូវបបោអញ្ចឹងតែប្រជាជាតិមួយមួយផលិតរៀងរៀងខ្លួនផ្គត់ផ្គង់ឲ្យខ្លួនរៀងខ្លួនគឺរស់រៀងខ្លួនទៅប៉ុន្តែគាត់នៅប្រជាជាតិខ្លះគេជំនាញខ្ពស់ទៅគេផលិតបានច្រើនយកមកចិញ្ចឹមប្រជាជាតិខ្លួនផ្គត់ផ្គង់បបោហើយយកមកផ្គត់ផ្គង់ឲ្យប្រជាជាតិដទៃទៀតពេញផែនដីហើយគេកើបលុយពីផែនដីទៅវិញគេធាត់ទៅជាប្ររាជាណាចក្របន្ទាត់ធាត់ទៅដល់ប្រជាជាតិខ្លះផលិតខ្លួនឯងអត់សូវជំនាញជាងផលិតខ្លួនឯងបានតិចតាមនឹងទៅអានឹងស្មីតចង់សកាត់ធ្ងន់លើជំនាញជាងបានច្រើនឬបានតិចលើជំនាញអានឹងដល់ហើយបានចូលឈុតមួយទៀតស្មីតសកាត់ថាមិនមានតែជំនាញទេគឺទៅលើការប្រើប្រាស់មនុស្សបើសិនជាមនុស្សនៅក្នុងរដ្ឋហ្នឹងយើងអត់សូវប្រើគឺមនុស្សនៅក្នុងរដ្ឋហ្នឹងមានន័យថាអត់សូវធ្វើអ្នកដែលអត់គេយើងអត់ប្រើមនុស្សអញ្ចឹងមនុស្សក្នុងរដ្ឋហ្នឹងអត់សូវធ្វើអញ្ចឹងអាទំហំពលកម្មហ្នឹងវាតិចតាមនឹងដែរទំហំពលកម្មតិចតាមហ្នឹងផលិតផលវាតិចតាមនឹងដែរអញ្ចឹងវាគត់គង់បានតិចស្មីតចង់ថាអញ្ចឹងអញ្ចឹងគត់បើធ្វើទាំងអស់គ្នាផលិតផលបានមកច្រើនទាំងអស់គ្នាគត់គង់បានច្រើនតាមនឹងអញ្ចឹងស្មីតថាវាសមាមាត្រទៅនឹងជំនាញកាន់តែពុះផលិតបានកាន់តែច្រើនប្រើមនុស្សកាន់តែច្រើនផលិតបានកាន់តែច្រើនប្រើមនុស្សតិចផលិតបានតិចតាមនឹងអានឹងបានចូលដល់ចំណុចមួយទៀតស្មីតថាខ្លាំងខ្លែងមើលទៅរវាងអាជំនាញនឹងប្រើមនុស្សអាជំនាញវាខ្លាំងជាងរីកគប់គង់បានគប់ឬមិនគប់បបោឬមិនបបោគឺសង្កត់ទៅលើជំនាញខ្លាំងជាងហើយបានគាត់លើកឧទាហរណ៍ដោយប្រជាជាតិនៅក្នុងយុគខុសៗគ្នាប្រជាជាតិខុសៗគ្នាជាឧទាហរណ៍ដោយគាត់លើកប្រជាជាតិនៅក្នុងប្រជាជាតិអនារ្យជនគឺក្នុងយុគសម័យប្រម៉ាញ់និងនេសាទប្រជាជាតិដែលចេះតែប្រម៉ាញ់និងនេសាទអញ្ចឹងអត់មានទំនិញសពបែបយ៉ាងអត់មានឡានម៉ូតូអត់មានទីក្រុងមើបឈរដូចឡើយគឺចេះតែប្រម៉ាញ់ហើយនេសាទហើយដល់អញ្ចឹងទៅមិនមានទីក្រុងមើបឈរមិនមានទំនិញសពបែបយ៉ាងអញ្ចឹងអាហ្នឹងជាឧទាហរណ៍យុគអត់ជំនាញដល់ពេលយុគជំនាញដល់ឥឡូវយើងឃើញទីក្រុងរបស់មនុស្សមើបឈរចេញពីអត់ដែកស៊ីម៉ង់ក្រូវីប្រូនឹងទំនិញគោពេញទីក្រុងអញ្ចឹង
ជាឧទាហរណ៍នៃយុគជំនាញនិងយុគអត់ជំនាញវាខុសគ្នាអញ្ចឹងហើយរវាងប្រជាជាតិជំនាញនិងប្រជាជាតិមិនជំនាញក៏វាខុសគ្នាអញ្ចឹងដែរអញ្ចឹងដល់មើលទៅប្រជាជាតិដែលជំនាញដល់ឥឡូវហ្នឹងសប្តាហ៍ថ្ងៃហ្នឹងគឺស្មីតថាប្រជាជាតិជំនាញគឺបើធៀបអាចជំនាញហើយនឹងកម្លាំងពលកម្មអាចជំនាញនឹងទី1ខ្លាំងជាងគេដោយសារតែប្រជាជាតិជំនាញទំនិញឧទាហរណ៍ឡានយើងធ្វើមានដោយដៃណាយើងធ្វើដោយគ្រឿងចក្រហើយគ្រឿងចក្រឧទាហរណ៍ថាខ្ចៅខ្ចរចេញមកចេញរោងចក្រម្ដងទាំងលៀនមកហ្មងទៅឧទាហរណ៍ថាកង់សបកចេញមកមិនធ្វើដោយដៃណាចូលមនុស្សម្នាក់បញ្ជាចេញមកទាំងលៀនកណាត់មានមនុស្សធ្វើដោយដៃណាចូលរោងចក្រចេញមកទាំងលៀនផ្ទាំងមកដូចលុយយើងឃើញលុយដុល្លារបើយើងធ្វើដោយដៃធ្វើមិនកើតចូលរោងពុំរោងចក្រដល់ចូលរោងពុំចេញមកទាំងខ្ទាស់បើមើលក្នុង page ខ្ញុំ Facebook ខ្ញុំឃើញគឺចេញមកម្ដងដុល្លារទាំងជុំទាំងជុំហ្មងបើអញ្ចឹងមកធ្វើដុល្លារដៃធ្វើមិនកើតហើយឧទាហរណ៍ថាបើធ្វើកើតចុះធ្វើបានមួយស្លឹកហ្នឹងគុតផ្គងទីផ្សារដុល្លារមិនកើតអញ្ចឹងសេដ្ឋកិច្ចពិភពលោកអាលុំបាត់ណាបើទីផ្សាររបស់ដុល្លារអត់គ្រប់ចាយចាយពិភពលោកអត់គ្រប់អញ្ចឹងទីផ្សារលុយដួលអាលុំទីផ្សារសេដ្ឋកិច្ចគឺអាលុំនឹងអត់ធ្វើការពុំនេះទៅធ្វើការដើម្បីលុយដល់អញ្ចឹងវាត្រូវការចូលរួមពុំអញ្ចឹងលុយដុល្លារចេញមកម្ដងទាំងខ្ទាស់យើងមើលភ័យទៅឃើញអញ្ចឹងធ្វើឲ្យការលំហូររបស់ដុល្លារទៅដល់គ្រប់ទិសទីធ្វើឲ្យកោះសេដ្ឋកិច្ចពិភពលោកកោះពេញផែនដីអញ្ចឹងសុស្ដីតាំងសុភារិទ្ធអញ្ចឹងចំណុចគឺចង់ថាស្មីតថាអញ្ចឹងវាត្រូវការហើយដល់កោះបានច្រើនអញ្ចឹងបើជីជាតិដែលអត់សូវជំនាញអូបជាជាតិដែលមានជំនាញខ្លាំងទោះបីនៅក្នុងបជាជាតិនឹងអត់មានសូវមានអ្នកធ្វើការអត់មានអ្នកធ្វើការមានអ្នកខ្លះធ្វើការអ្នកខ្លះអត់ធ្វើការក៏ដោយក៏នៅតែចិញ្ចឹមបជាជាតិនឹងបានហើយបបោទៀតបបោជាងប្រជាជាតិអនារយជនទៅទៀតដែលអត់ជំនាញហើយផលិតអីបានសោះដល់អាគេជំនាញចេញពីរោងចក្រមកម្ដងរាប់លានទៅហ្មងបើ ABC ចេញម្ដងទាំងលានកប៉ុងបើខោអាវស្បែកជើងទំនិញសក់បែបយ៉ាងចេញពីរោងចក្រគេមនុស្សម្នាក់ចុចឈោចុចតាមម៉ាស៊ីនមកចេញមកទំនិញច្រើនទៅមកចំណិតគឺចង់ថាចឹងដល់ពេល Smith គាត់ថាមើលទៅទៀតនៅសល់រឿងមួយទៀតគឺនៅលើបង្គំហ៊ុនមូលធនទៀតបង្គំហ៊ុនមូលធនគឺបើសិនជាមានអាជំនាញនឹងហើយហើយប្រើជំនាញនឹងបានហើយប៉ុន្តែវានៅសល់សាច់រឿងជួបបើយើងអត់ហ៊ុនមូលធន capital stock ហើយជួបស្អីទៅហ៊ុនមូលធនហ៊ុនមូលធនគឺសំដៅទៅលើទីមួយយើងមានដីសម្រាប់កោះហើយយើងមានមនុស្សជាអ្នកកោះផែនដីប៉ុន្តែជួបបើយើងអប់មនុស្សនឹងងាប់អត់មានអីកោះបើមនុស្សងាប់គឺមានន័យថាការកោះសេដ្ឋកិច្ចគឺវាអត់មាន
ចឹងរបស់ហូបចុកស្អីក៏ដោយឲ្យតែដំណើរការជាឧបករណ៍សម្រាប់កសិសេដ្ឋកិច្ចស្មីតហៅថាជាហ៊ុនមូលធន capital stock ហើយអញ្ចឹងបូកទាំងស្បៀងដែលយើងបំរុងទុកក្នុងប្រជាជាតិហ្នឹងសម្រាប់ចិញ្ចឹមមនុស្សមកប្រជាជាតិហ្នឹងឲ្យរស់ហើយមនុស្សតែអត់បាយមិនទៅគាត់ងាប់បាត់ហើយចឹងទៅស្បៀងហ្នឹងគឺជាហ៊ុនមូលធនមួយចឹងទៅធ្វើបង្គំស្បៀងហ្នឹងហើយហ៊ុនមូលធនមួយទៀតគឺឧបករណ៍ចឹងប្រជាជាតិហ្នឹងត្រូវបំពាក់ដោយឧបករណ៍គ្រឿងចក្រដើម្បីគាស់កាយផែនដីឲ្យទៅជាទំនិញអញ្ចឹងដូចបើសិនជានេះយើងថាអាត្រាក់ទ័រអាអិចអាប៊ូលឌូសើគ្រឿងម៉ាស៊ីនគ្រឿងចក្រសពយ៉ាងអញ្ចឹងប្រជាជាតិនឹងត្រូវបំពាក់ទៅដោយឧបករណ៍ទាំងអស់ហ្នឹងហើយបើសិនជាយើងមានតែមនុស្សហើយមានតែចំណេះប៉ុន្តែអត់ឧបករណ៍ទាំងអស់ហ្នឹងក៏អាដាក់ឲ្យចលនាគាស់ផែនដីហ្នឹងវាអត់មានគាស់ទៅរួចដែរយើងចេះក្នុងខ្លួនប៉ុន្តែយើងអត់មានអីធ្វើចង់និយាយចឹងយកដៃទៅកោះកាយមិនឥឡូវយើងសួរខ្លួនយើងមើលបើចេះហើយអត់មានឧបករណ៍ទៅធ្វើអីខ្លះអញ្ចឹងប្រជាជាតិនឹងត្រូវបំពាក់ទៅដោយឧបករណ៍សពបែបយ៉ាងគ្រឿងចក្រគ្រឿងម៉ាស៊ីនដូចយើងដូចស្រុកជប៉ុនស្រុកចិនយើងឃើញការសង់អគារសង់អីទីក្រុងក៏ប្រើឧបករណ៍ឡានស្ទូចឡានអីសពបែបយ៉ាងដែរអញ្ចឹងស្មីតគាត់ថាក្រៅមានផែនដីហើយមនុស្សជាអ្នកកោះផែនដីប៉ុន្តែត្រូវតែធ្វើបង្គំ capital stock ហ៊ុនមូលធនគឺគ្រឿងស្បៀងសម្រាប់ចិញ្ចឹមមនុស្សទ្រទ្រង់មកផែនដីហ្នឹងឲ្យធ្វើសកម្មភាពសេដ្ឋកិច្ចកោះផែនដីចេះតែប្រព្រឹត្តទៅប៉ុន្តែការកោះផែនដីហ្នឹងវាត្រូវតែជំនួយចេញពីរបស់មួយយ៉ាងទៀតគឺឧបករណ៍អញ្ចឹងប្រជាជាតិមួយត្រូវតែបំពាក់ឧបករណ៍សេដ្ឋកិច្ចឧបករណ៍គ្រឿងម៉ាស៊ីនសពបែបយ៉ាងអញ្ចឹងបានជាប្រទេសជប៉ុនប្រទេសចិនប្រទេសអាមេរិកសុទ្ធតែបំពាក់ទៅដោយគ្រឿងម៉ាស៊ីននិងគ្រឿងចក្រសពបែបយ៉ាងហូបចក្រមួយមួយក្រៅពីអានឹងគឺហ៊ុនមូលធនមួយទៀតមូលធិគឺលុយពីព្រោះថាមនុស្សទូទៅអត់លុយអត់ធ្វើការដល់មានលុយបានតែធ្វើការអញ្ចឹងលុយគឺជាឧបករណ៍ដេញមនុស្សមកប្រទេសឲ្យទៅធ្វើការដូចយើងព្រលឹមឡើងលុយដេញចេញពីផ្ទះកក់ពេញស្ខ្នល់ហ្នឹងគឺលុយដេញឲ្យទៅធ្វើការប៉ុន្តែសម័យខ្មែរក៏មិនប្រើលុយវាយមកប្រទេសឲ្យទៅហ្មងបើមិនទៅទម្លាក់ដណ្ដៅអញ្ចឹងវាយមកប្រទេសទៅទៅកស់សេដ្ឋកិច្ចប៉ុន្តែនៅក្នុងសេដ្ឋកិច្ចមូលធនយើងអត់វាយមនុស្សទៅមកប្រទេសឲ្យបានទេអញ្ចឹងត្រូវបង្កើតរបស់មួយដើម្បីបឆោតមនុស្សឲ្យទៅគឺលុយហើយបើកើតលុយហ្នឹងត្រូវឲ្យតម្លៃលុយលុយគឺជាអ្វីអ្វីទាំងអស់មានលុយគឺមានអ្វីអ្វីទាំងអស់លុយគឺទី1ហើយបានទំនិញហើយបានពលកម្មអ្វីអ្វីទាំងអស់គឺកើតឡើងអញ្ចឹងត្រូវតែមានមូលនិធិបោះពុំលុយលុយគឺឲ្យពីមជ្ឈបាយសម្រួលដល់ការដោះដូរដោយតែយើងរៀនសេដ្ឋកិច្ចកែពីមជ្ឈបាយដោះដូរទំនិញទៅវិញទៅមកលុយគឺជាឧបករណ៍ប្រើមនុស្សមកប្រទេសឲ្យទៅកោះសេដ្ឋកិច្ចអញ្ចឹងត្រូវតែបោះពុំលុយចរាចរលុយហើយបញ្ជាលុយចុះជាប្រព័ន្ធមកបញ្ជាមនុស្សមកប្រទេសហ្នឹងទាំងមនុស្សទាំងស្បៀងទាំងមនុស្សហ្នឹងមនុស្សមានមនុស្សហើយមានជំនាញទាំងជំនាញទាំងស្បៀងទាំងឧបករណ៍សម្រាប់កោះកាយផែនដីទ
ាំងលុយគុំចូលគ្នាគឺទៅជាបង្គុំដ៏ធំមួយបង្គុំដ៏ធំមួយបង្កើតចលនាកោះកាយផែនដីចេញជាទំនិញចេញជាសេដ្ឋកិច្ចចំណុចគឺស្មីតចង់ថាអញ្ចឹងដល់កោះកាយផែនដីបានទៅជាសេដ្ឋកិច្ចទៅជាហើយយកមកគុតគុំនេះបបោទៅតាមហ្នឹងបើយើងអត់មានអស់ហ្នឹងក៏មិនដឹងទៅកោះស្អីហើយក៏ការគុតគុំទំនិញគុតគុំឲ្យគ្នាក៏អត់មានបបោតាមហ្នឹងដែរអញ្ចឹងដើម្បីឲ្យសេដ្ឋកិច្ចមួយការកោះមួយបានច្រើនឬតិចវាមានទៅតាមអាបង្គុំអាទាំងមូលហ្នឹងចំណុចគឺអញ្ចឹងបើយើងអត់គឺកោះឲ្យអត់បានបើមានកោះបានបើមានបបោកោះបានបបោហើយបើមានតែវាអត់គ្រប់មានតែមនុស្សមានតែជំនាញមានតែពលកម្មតែអត់ឧបករណ៍ធ្វើបើឧបករណ៍ខ្វះឧទាហរណ៍ប្រជាជាតិមួយមនុស្សរាប់លាននាក់តែឧបករណ៍ក្នុងប្រជាជាតិនឹងមានតិចតួចយកមកគោះសេដ្ឋកិច្ចរបស់ប្រជាជាតិនឹងក៏គោះបានតិចតួចតាមនឹងដែរអញ្ចឹងនៅសល់រឿងមួយទៀតឥឡូវប្រជាជាតិខ្លះយកចិត្តទុកដាក់ទៅលើនយោបាយកសិកម្មហេតុហើយប្រជាជាតិខ្លះយកចិត្តទុកដាក់លើនយោបាយឧស្សាហកម្មហើយរឿងវាមកពីអីពីព្រោះថានិយាយមួយយ៉ាងគឺប្រជាជាតិខ្លះចេះធ្វើបានតែកសិកម្មអញ្ចឹងយកចិត្តទុកដាក់ទៅលើកសិកម្មទៅរីឯប្រជាជាតិខ្លះចេះធ្វើដល់ឧស្សាហកម្មគេធ្វើឧស្សាហកម្មទៅហើយរវាងធ្វើកសិកម្មនិងឧស្សាហកម្មគេគិតថាធ្វើឧស្សាហកម្មបានលុយច្រើនជាងល្អជាងអញ្ចឹងធ្វើសេដ្ឋកិច្ចដើរលឿនជាងហើយបើធ្វើកសិកម្មយូរគេគិតអញ្ចឹងហើយបើអត់ធ្វើកសិកម្មមិនងាប់ហ៎បើយើងអត់ធ្វើជូតទ្វីបអាស៊ីទ្វីបអាហ្វ្រិកទ្វីបអាមេរិកកណ្ដាលនិងទ្វីបអាមេរិកខាងត្បូងជាអ្នកគត់គង់ឲ្យទ្វីបអឺរ៉ុបគឺជាអ្នកផលិតឧស្សាហកម្មដល់ទ្វីបទាំងអស់ដែលខ្ញុំរាប់មិញគឺជាអ្នកផ្គត់គង់ស្បៀងចំទ្វីបអឺរ៉ុបហើយជាអ្នកផ្គត់គង់វត្ថុធាតុដើមអញ្ចឹងយើងចាំបាច់ធ្វើកសិកម្មងាប់អីបើមនុស្សលោកមកផែនដីផ្គុំគ្នាផលិតវត្ថុធាតុដើមមកយើងហ្នឹងអញ្ចឹងយើងឲ្យផលិតវត្ថុធាតុដើមមកយើងចឹងយើងផ្ដោតតែទៅលើឧស្សាហកម្មទីក្រុងទៅហោឧទាឧស្សាហកម្មទីក្រុងយើងធ្វើផលិតឡានផលិតឡានឡានមួយរាប់ម៉ឺនដុល្លារឡានខ្លះហើយយើងធ្វើស្រែមួយស្រែអត់បានទិញឡានមួយហ្នឹងហើយធ្វើស្រែខ្លះកន្លះឆ្នាំបានផលហើយបើទុកចោលកន្លះឆ្នាំទៀតអត់ធ្វើអញ្ចឹងមួយឆ្នាំបានយើងធ្វើបានផលហើយបានផលគឺយើងប្រើពេលមួយឆ្នាំហើយទិញឡានអត់បានមួយផងហើយគេធ្វើឧស្សាហកម្មគេផលិតឡានលេងមួយថ្ងៃចេញឡានមួយហើយបើសិនជាឧស្សាហកម្មធំទៅផលិតចេញរាប់រយទៅពាន់ម៉ឺនគ្រឿងហើយយើងធ្វើមួយឆ្នាំអត់បានឡានមួយហើយគេផលិតមួយឆ្នាំរយពាន់ម៉ឺនគ្រឿងហើយផ្គត់ផ្គង់ផែនដីទាំងមូលហើយគេមិនមានលឿនណាឧស្សាហកម្មផលិតកម្មគឺអញ្ចឹងឧទាហរណ៍ម៉ូតូមួយហើយគុតគង់មកម៉ូតូមកពិភពលោកហោហើយឧទាហរណ៍មនុស្សរស់នៅត្រូវការរស់ត្រូវការដបូលបើអត់ដបូលមនុស្សងាប់អស់អញ្ចឹងគេផលិតឧស្សាហកម្មដបូលគឺឧស្សាហកម្ម
លំនៅឋានអញ្ចឹងគេសម្រុកមករឿងសង់លំនៅឋានឲ្យមនុស្សហើយអញ្ចឹងវាកើតនៅឧស្សាហកម្មសំណង់កើតចេញពីរោងចក្រផលិតស៊ីម៉ង់រោងចក្រផលិតការ៉ូរោងចក្រផលិតដែកហើយជួសទីក្រុងភ្នំពេញទាំងមូលជួស23ក្រុងទូទាំងប្រទេសគ្រប់ខេត្តរាជធានីមួយតើស៊ីម៉ង់ប្រមាណតោនតើដែកប្រមាណតោនអឈរដោយដែកដោយស៊ីម៉ង់ហើយការ៉ូហើយជួសពេញមកផែនដីមកពិភពលោកគុតគង់អត់ឈ្នះផងអញ្ចឹងគេផ្គុំក្បាលមនុស្សមកប្រជាជាតិគេបុកសម្រុកតែទៅលើឧស្សាហកម្មទីក្រុងពីព្រោះធ្វើឲ្យសេដ្ឋកិច្ចរីកលឿនជាងដល់ផលិតទំនិញបានដឹកទៅលក់ពេញភពផែនដីទៅអញ្ចឹងគេផ្ដោតទៅលើពាណិជ្ជកម្មពាណិជ្ជកម្មពិភពលោកអញ្ចឹងក្រៅពីកោះផែនដីក្រៅពីកោះទំនិញចេញពីភពផែនដីផ្គត់ផ្គង់ប្រជាជាតិរបស់គេបានសបោសបាយហើយហូរហៀរហើយគេយកទៅបង្ហូរឲ្យផែនដីប្រជាជាតិនានាដែលផលិតអត់បានហើយគេកើបលុយពីប្រជាជាតិលើភពផែនដីនឹងគ្រប់ទិសទីមកវិញគេទៅជាប្រជាជាតិអ្នកមានអញ្ចឹងហើយកើបទៅជាឧស្សាហកម្មទ្វីបអឺរ៉ុបទៅជាប្រជាជាតិឧស្សាហកម្មដែលយើងហៅថាអី G7 ស្អីស្អីនោះអញ្ចឹងគេផ្ដោតតែទៅលើអស់នោះអញ្ចឹងគេមានលឿនជាងអញ្ចឹងហើយជួហើយយើងពិភពលោកទាំងមូលគប់គង់វត្ថុធាតុដើមមកហើយយើងចាំមិនធ្វើងាប់អីអញ្ចឹងយើងធ្វើតែអាណាមានលឿនជាងលែងយើងធ្វើស្រែមួយឆ្នាំបានអត់បានឡានមួយគេផលិតឡានតាមួយថ្ងៃបានឡានមួយឬទៅរាប់ពាន់គ្រឿងកើបលុយមកពិភពលោកអញ្ចឹងគេសម្រុកតែរឿងគ្រឿងរថយន្តឧស្សាហកម្មរថយន្តហោឧស្សាហកម្មគ្រឿងអេឡិចត្រូនិកឧស្សាហកម្មសំណង់ឧស្សាហកម្មវិញ្ញាណភ័ណ្ឌខោអាវមនុស្សរាប់កោតអ្នកត្រូវការខោអាវអញ្ចឹងផលិតតែខោអាវឲ្យមនុស្សរាប់កោតអ្នកកណាត់អញ្ចឹងសរុបមកនយោបាយទ្វីបអឺរ៉ុបបាញ់ឈ្មោះទៅលើឧស្សាហកម្មទីក្រុងជំនឿហើយជួសសិល្បៈគឺអីរឿងសិល្បៈនេះគឺវាធំធេងតែខ្ញុំនិយាយកាត់ម៉ាត់ខ្លីៗគឺយើងធ្លាប់ឮសិល្បៈសង្គ្រាមសិល្បៈនយោបាយរបស់តេងសាភីងសិល្បៈសភើស្លីពីសិល្បៈសង្គ្រាមរបស់អាដូលីអូសរបស់នីកូឡូម៉ាក់ស្វែលរបស់ស៊ុនស៊ឺរបស់ក្លោសស្វីតអាលម៉ង់ហើយយើងធ្លាប់ឃើញ The Art of the Deal សិល្បៈធុរកិច្ចរបស់ដូណាល់ត្រាំចុងពីសិល្បៈគឺជាធំណាស់ប្របាក់បយលឲ្យជលប៉ុន្តែទីក្រុងទាំងមូលក៏ជាសិល្បៈផលិតផលទីក្រុងហ្នឹងបង្កើតចេញជាវាជាសិល្បៈមួយដ៏ធំអស្ចារ្យរបស់មនុស្សហើយអាសិល្បៈហ្នឹងបង្កើតជាឧស្សាហកម្មមួយដ៏ធំទៀតគឺឧស្សាហកម្មទេសចរឧស្សាហកម្មទេសចរគឺទេសចរនៅស្រុកខ្មែរមួយឆ្នាំ4.8លាននាក់តែទូលេខហ្នឹងខ្ញុំអានកសែតឬអានតាណាយូរហាប់ឆ្នាំ4.8លាននាក់ម្នាក់យក$1មកចាយ4.8លានដុល្លារបើយក$1,000មកចាយ4,800,000ដុល្លារចឹងស្មើនឹង75,000,000ដុល្លារគាត់យកលុយមកទម្លាក់អញ្ចឹងចង់ថាចំណុចចង់ថាឧស្សាហកម្មផលិតផលទីក្រុងទំនិញគោលពេញស្តុកទីក្រុងហើយនឹងទីក្រុងទាំងមូលគឺជាសិល្បៈមួយដ៏អស្ចារ្យការឌីហ្សាញសិល្បៈមួយដ៏អស្ចារ្យឲ្យទៅជាទីក្រុងដ៏អស្ចារ្យរបស់មនុស្សឬឋានសួគ៌មនុស្សបង្កើតផលិតផលមួយដ៏អស្ចារ្យគឺឧស្សាហកម្មទេសចរកើបលុយយកអត់ចេះអស់
អូហើយប្រេងបូមអស់ប្រេងតែទេសចរយកអត់ជាអស់ហើយអរាប់លានឆ្នាំទៀតក៏យកអត់ជាអស់ដែរអនៅសល់តែយើងផលិតសង្គមមនុស្សមួយឲ្យទៅជាសង្គមឋានសួគ៌អញ្ចឹងអដូចញូវយ៉កអញ្ចឹងមកពិភពលោកទៅញូវយ៉កពេញហើយទៅចូលទៅអាគារត្រាំហើយអញ្ចឹងអានឹងសិល្បៈអញ្ចឹងសរុបមកអស្មីតចង់និយាយថាអដោយឧស្សាហកម្មទីក្រុងនោះវាធ្វើឲ្យសេដ្ឋកិច្ចលូតលាស់លឿនជាងអញ្ចឹងដោយស្រុកចិនបុកទៅលើអានឹងជប៉ុនបុកលើអានឹងប្រទេសអឺរ៉ុបអីយើងហៅថា G7 អីនោះបុកទៅលើអានឹងហើយដល់ជួបប្រជាជាតិដល់ទីទៀតមិនបុកដល់អានឹងពីព្រោះថាវាកើតចេញមកធ្វើអត់បាននិយាយខ្លីអត់ជំនាញអញ្ចឹងវាកើតចេញមកពីជំនាញដែលយើងនិយាយប្រទេសកលាពីមុនដល់អញ្ចឹងដែលធ្វើឲ្យប្រជាជាតិខ្លះផ្ដោតទៅលើកសិកម្មទៅអញ្ចឹងនយោបាយរបស់ប្រជាជាតិហ្នឹងគឺកសិកម្មទៅអញ្ចឹងបានជាប្រជាជាតិខ្លះហាម៉ាត់ឡើងគឺកសិកម្មជាធំកសិកម្មជាធំអីជាធំបើសិនយើងធ្វើឧស្សាហកម្មអត់កើតមិនផ្ដោតដល់ហ្នឹងជាធំសាច់រឿងគឺវាប៉ុណ្ណឹងអញ្ចឹងដែលធ្វើឲ្យនយោបាយរបស់ប្រជាជាតិមួយមួយខុសគ្នាខ្លះផ្ដោតទៅលើកសិកម្មខ្លះផ្ដោតលើឧស្សាហកម្មវាលេចមកពីរឿងអញ្ចឹងហើយលិចអញ្ចឹងតើវាមានផលអីខ្លះអាផលអីខ្លះទុកចាំនិយាយស្អែកស្មីតនិយាយនឹងថ្ងៃស្អែកអញ្ចឹងថ្ងៃហ្នឹងប៉ុណ្្នឹងសិនហើយខ្ញុំបាយសិនអញ្ចឹង